តាមតាមរបៀបតាមយីមានតែដៃហើយវាចុះមានផ្លាច់រំតាមចង្វាក់នេះព្រោះត្រីជាប្រារំនេះព្រោះត្រីជាប្រារំនេះតាមមកទីរំញ៉ាលេងសប្បាយក្រៃយ៉ាងសង្ឃឡើងប្រាប់ណាចង់ជួបត្រីតែបានជួបមកនិយាយចង់ចាប់ដៃខោហើយចង់នេះនិយាយអ្វីខោហើយចង់នេះនិយាយអ្វីតែខ្លាចត្រីគេមិនមេថាខ្លួនវាខ្លាំងឡើងចង់បាជើងញ៉ាយ៉ាងខំBye.